សួស្តីបងប្អូនណែអូនបរិញ្ញាទៅទិញបាញ់ស្រងទៀតទៅមើលមើលយកបាញ់ស្រងវិញយកខ្ទៀវកាត់យកខ្ទៀវអត់កាត់កាត់អត់យកខ្ទៀវកាត់ទេទៅមើលតមើលមើលអ៊ំលក់បាញ់ស្រងណោបាញ់ស្រងអូនបរិញ្ញាចូលចិត្តបាញ់ស្រងហ៎តែមួយខ្ទៀវកាត់ទៅសិស្សសរោគាត់ស្អាតចេះណាចាំកាត់ហើយអាចអញ្ញាអូសសាលាចេញមកដល់សនម៉ូតូអាចទេអញ្ញាតាមមកនេះដាក់ឲ្យតែអញ្ញាខ្ញុំមួយម៉ាក់ទេណែមិញថាអត់ញ៉ាំដល់ពេលឥឡូវឃើញទីញ៉ាំដែរថាអត់ញ៉ាំមួយម៉ាក់ឯងគេដាក់ដាក់ខ្លួនគេមួយដាក់ឲ្យមួយចានទៀតមកចង់4 5ដាក់ឲ្យអូនបរិញ្ញាមួយចានទៀតមកនឹងក៏ឈ្មោះនឹងដែរឈ្មោះដូចគ្នាចង់អូឈ្មោះដូចបរិញ្ញាដែរចង់ឈ្មោះនឹងដែរចង់អូអ្នកលក់នឹងអ្នកតែងឈ្មោះដូចគ្នាឈ្មោះបរិញ្ញាដូចគ្នាហ៎ហ៎ឥឡូវដាក់ទៀតឥឡូវណាស់មកដាក់មួយចានទេច្រើនបែលេងគាត់ឆ្ងាញ់លេងមកទេមកទៅហឹងចាំអូនធំចង់ចាំញ៉ាំមួយម៉ាក់អត់ដាក់អេអ៊ីបូរិនដាក់ឲ្យបូរិនមកមកមកយកមកយកជ្រូកគាត់យកនោះបានមួយចានម្នាក់ឲ្យពីអ្នកម៉ាក់នោះទេចាំអើយបោកឆ្កាបោកអីបោកអីផងម៉ាក់បោកឲ្យកូនផងកៅអើយលេងមកទេគេអត់ឲ្យហុំមកទេលេងដាក់មកទេមកទៅហឹងហ្មងចូលចិត្តបាញ់ស្រងកទៀវកាត់អត់ចូលចិត្តទេអូនបរិញ្ញាណានេះកទៀវកាត់នេះណានេះលាយកទៀវកាត់មួយមួយនោះលាយខ្លះទៅលាយហ្នឹងមានស្អីទេកទៀវកាត់នឹងបាញ់ស្រងដូចគ្នានោះញ៉ាំមើលនិយាយទៅបានដើមសខប់មួយហ្នឹងអង្គុយញ៉ាំស្រួលមលុបស្រួលហ្មងដើមសខប់ហ្នឹងនេះបងប្អូនដើមសខប់ហ្នឹងបានមលុបស្រួលបានតិចទៀតគេធ្វើផ្លូវទៅមានធូហុយស្រួលអង្គុយញ៉ាំនៅមុខផ្ទះប៉ុន្តែបើគេធ្វើផ្លូវដើមសខប់ហ្នឹងនឹងចប់ហើយដើមសខប់ហ្នឹងនឹងចប់ហ្មងមកចិត្តនាំទេអីអគីតើមកអគីហើយចាប់ដើមសខប់យើងធំលូគេគេធំលូបោកខាច់នោះបោកនោះបោកផ្លាយើងរើផ្លាចេញតែផ្លាអីខកខ្លួនណាយ៉ាអូទឹកអីហ៎អូចាក់ឡើងធ្លាយយកចានដោយកចានដោមើលអូនចាក់ឡើងធ្លាយបាទទៅយកចានដោគាត់ដាក់អឺតែយ៉ាងណាគាត់ឥឡូវដោចានហើយបងប្អូនមិញចានមិញធ្លាយយក
អុយចាដែរអូនបរិញ្ញចាក់ចោះចាក់ឡើងឃ្លាយបាត់អុយលើបងកន្លែងអង្គុយបងប្អូនឥឡូវឡើងអង្គុយលើហ្មងចាំធ្លាក់អូនអង្គុយស្រួលញ៉ាំញ៉ាំញ៉ាំលើកចានណាកូនលើកចានៅមើលនេះលើកចានដោយប៉ាប្រាប់មុនណាញ៉ាំញ៉ាំសាយនីលកាចូលចូលចានសាយនីលកាតើលើកចង់ញ៉ាំមើលហ៎នួអីគួតនួអើអីទូតាចាហើយចាចាទូចចាទូរថ្ងៃនេះញ៉ាំអត់បានច្រើនទេបងប្អូនព្រោះទឹកដោះគូផងអីផងថ្ងៃហ្នឹងនំផងក្រែមផងក្រែមផងណូបើថាมันបានញ៉ាំមកប្រកែកលើហ្នឹងឥឡូវឆ្អែតហ្នឹងឥឡូវចង់ញ៉ាំហើយបើមិនចង់ញ៉ាំប៉ាញ៉ាំបើហើយឈប់វិញអងហ៎អត់ចង់ទេថ្ងៃនេះហ៎នៅសល់ចង់ទាំងហោះបាយបាយបងប្អូន